មានអាប់ដេតថ្មីជាមួយនឹងចរិនផនបាទតើមើលតារាសម្ដែងចរិនផនវិញបាទជាមួយនឹងទិដ្ឋភាពផ្ទះរបស់ចរិនផនគឺជាផ្ទះបាក់បែកវិឡាដែលគួរឲ្យស្រឡាញ់ខ្លាំងមែនទែនក្នុងផ្ទះរបស់តារាសម្ដែងមួយដួងនេះបាទជាងយើងរីករាយទស្សនាកំសាន្តនៅស្ដាប់បងប្អូនគ្នាជាមួយនឹងតារាសម្ដែងដ៏ស្អាតស្អាតថៃថយចរិនផនថ្មីបាទជាតារាសម្ដែងដែលមានកម្ពស់មិនសូវបានតែនិយាយពីសម្រស់វិញគឺតារារូបនេះមានមុខឈូតគួរឲ្យស្រឡាញ់ដែលត្រូវប៉ាន់យុវវ័យជាច្រើនដែលឡែកបើសង្កេតមើលកែឋានតារាស្រីរូបនេះក៏មិនអន់នោះដែរដែលមានទាំងសួនច្បារការរៀបចំស្រស់ស្អាតជាមួយនឹងទីធ្លាក្នុងនិងក្រៅផ្ទះដែលមានសភាពធំទូលាយចង់ឲ្យរស់នៅបើចឹងយើងទៅមើលរូបភាពបាទផ្ទះរបស់តារាសម្ដែងម្នាក់នេះវិញបាទតាពិតជាគួរឲ្យស្រឡាញ់ដែរឬទេបាទនេះគឺជានៅក្នុងបន្ទប់គេងរបស់តារាស្រីនេះតែម្ដងបាទពិតគួរឲ្យស្រឡាញ់ខ្លាំងមែនទែនជាមួយនឹងស្រីស្រីដែរចិត្តចិត្តបាទរៀបបែបនេះគឺគាត់ចូលចិត្តមែនទែនជាមួយនឹងតុកទូបាទកន្លែងបាទមានកន្លែងទិដ្ឋភាពផ្ទះរបស់តារាស្ដែងនេះតែម្ដងបាទច្រើនមែនទែនបាទបាទចឹងគួរចង់រស់នៅខ្លាំងមែនទែនបាទចឹងខ្ញុំសូមបញ្ចប់រឿងនេះផងដែរចូលរួម like share comment ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីៗអំពីច្រើនផនជាមួយនឹងតារាស្រីថ្មីៗគឺកញ្ញាយាយានិងកញ្ញាគីមបេរីផងដែរសូមអរគុណសូមជម្រាបលា